ការស្លាប់ចម្លែកនារីម្នាក់អត់ធូកតាមព័ត៌មានបានដឹងថាហេតុការណ៍មួយនេះបានកើតឡើងនៅស្រុកបាងយ៉ៃចាប់ខេត្តចានន្ទបុរីចាដែលដោយថ្ងៃកើតហេតុអាជ្ញាធរប្រចាំតំបន់បានទទួលការរាយការណ៍ពីករណីចងកសម្លាប់មួយរួចបានចុះទៅអន្តរាគមន៍ភ្លាមៗក្នុងនោះទាំងអាជ្ញាធរក៏ដូចជាក្រុមអ្នកសង្គ្រោះប៉ាត់ជាភ្នាក់ងារណែព្រោះឃើញជនរងគ្រោះបានឡើងទៅចងកឬដើមឈើកំពុះរហូតដល់ជិត 3 ម៉ែត្រដែលជាករណីចម្លែកព្រោះមិនដឹងថាជនរងគ្រោះឡើងទៅបានដោយរបៀបណា អតសញ្ញាណរបស់ជនរងគ្រោះត្រូវបានគេស្គាល់ថាជាចានីរីវ័យ25ឆ្នាំនាងស្លាប់ក្នុងអាយុពណ៌ផ្កាឈូកនិងស្លៀកខោក្នុងមានស្នាមលើនិងស្នាមនៅដៃដែលជាស្នាមមកពីការមកពីធូកចំនួន 949 ចាំនាងមិញគ្រួសាររបស់ជនរងគ្រោះបានឲ្យដឹងថានាងតែទៅចូលចិត្តនិយាយពីសាសនាអ្វីម្យ៉ាងដែលហៅថាសាសនាពុទ្ធជាប្រចាំនាងមានអកប្បកិរិយាចម្លែកចាប្លែកនិងមានទាំងការសូត្រមន្តចម្លែកចម្លែកការអង្គុយសមាធិហើយប្រាប់ថាជាការបូជាទៅលើសាសនាពុទ្ធនោះចាមុនពេលដែលនាងស្លាប់នោះនាងបានប្រាប់ញាតិមិត្តថានឹងមានគេមកយកជីវិតរបស់នាងតែញាតិមិត្តក៏ហៃហៃព្រោះគិតថានាងមានជំងឺផ្លូវចិត្ត